បាទវីដេអូខ្ញុំធ្វើទៅវីដេអូមួយឲ្យទៅបងប្អូនណាបាទដែលអ្នកលេងសัตว์ថ្មីថ្មីហ្នឹងឆាតមកខ្ញុំទួថាសัตว์ខ្ញុំដាក់លើដៃមិនមានមិននៅវាចិត្តប្រឡោចេញពីដៃអញ្ចឹងណាបងប្អូនអ្នកទួហ្នឹងបាទអញ្ចឹងខ្ញុំទួទៅវិញដែលបងប្អូនឆ្លាប់បានកាត់កាន់សัตว์ហ្នឹងវាប្រហែលថ្ងៃហើយប្រហែលខែប្រហែលឆ្នាំហើយអញ្ចឹងណាសัตว์ទី1ដែលវាមិនលោតគឺវាស្គាល់យើងអញ្ចឹងណាបាទវាស្គាល់យើងទី1ទី2អូនហោវាស្គាល់យើងតែវាធ្លាប់នៅតែកន្លែងអត់សូវមានមនុស្សទៅពីរនាក់យើងតែយើងកាន់យូរទៅកន្លែងមានមនុស្សច្រើនកន្លែងអីវាលោតទៅវាបើវាលោតបាទហើយជាពិសេសប្រភេទពួកស្លាប់ឆែកបាទដែលយើងនាំគ្នាហៅស្ទាំងលោកអង្គបាទភេទពួកស្លាប់ឆែកហ្នឹងគឺលោតហើយបាទពួកហ្នឹងជួនកាលស្គាល់ម្ចាស់ហើយនៅពេលខ្លះនៅតែលោតទៀតបាទអញ្ចឹងត្រូវការឲ្យយើងកាន់ហើយបើយើងថាធ្វើមិនឆប់លោតកាន់ឲ្យច្រើនទៅបាទកាន់វាលែងឲ្យច្រើនទៅទៅកន្លែងដែលវាលោតហ្នឹងកាន់វាទៅលោតក៏នៅតែកាន់លោតដាក់ឡើងវិញលោតដាក់ឡើងវិញចុកចំណៃនៅកន្លែងមានមនុស្សតែវាលោតហ្នឹងយូរទៅវាសំបាយាកាសហ្នឹងវាអាចឈប់លោតលឿនបាទសត្វខ្លះឈប់លោតលឿនសត្វស្រួលដល់បោយនេះគឺលឿនតែសត្វខ្លះអត់ទេនៅតែលោតចឹងហើយគាត់វាកាត់ថយតិចជាងមុនអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនមិនទិញសត្វមកមួយថ្ងៃពីរថ្ងៃប្រហាត់បានមួយខែអីចង់ឲ្យសត្វសាំងដូចសត្វគេប្រាប់ឆ្នាំអីវាមិនអាចទៅរួចទេអញ្ចឹងណាបងប្អូនត្រូវឲ្យដឹងរឿងហ្នឹងកុំឆ្ងល់ថាមិនសัตว์ខ្ញុំយូសัตว์គេលឿនស្អីស្អីឃើញខ្មោចមន់អត់ទេចឹងបាទហើយមួយទៀតសួរខ្ញុំផ្សាយវីដេអូឲ្យខ្ញុំមើលថាវីដេអូរបស់សัตว์ខ្ញុំមានបញ្ហាមកផ្សាយខ្ញុំមើលមកណាខ្ញុំចេះជួយប្រាប់កើតស្រួលតាមផ្សាយវីដេអូអត់អីផងគាត់ទៅសួរខ្ញុំបាក់និយាយបងប្អូនខ្ញុំជូនជាពោមានប៉ុណ្ណឹងឯងថាសัตว์កាន់មិនចេះទៅលោតចាំមិនទៀតទៅបាទមិនណាគេផាត់មួយថ្ងៃពីរថ្ងៃមួយខែពីរខែសัตว์យើងបានល្អទេគឺតម្រូវឲ្យយើងកាន់យើងផាត់វាបានយូររហូតហ្នឹងឯងបើមួយថ្ងៃពីរថ្ងៃមួយខែពីរខែល្អនោះជាប់ហើយបាទអញ្ចឹងមិននៃការផាត់សัตว์គឺខុសគ្នាអញ្ចឹងណាសត្វគឺត្រូវការពេលវេលាមិនឧទាហរណ៍ថាកូនឯងទិញសត្វនឹងមកមួយ10ដុល្លារ20ដុល្លារអស់ចង់បានណាលឿនជាងនឹងកូនឯងទិញ30 40ដុល្លារមកលឿនចេះបដោយអាហ្នឹងពេលខ្លះចេះតែមួយម្ចាស់គេទេតែមកមួយយើងវល់ដែលបាទអញ្ចឹងអាហ្នឹងត្រូវជួលកន្លែងហ្នឹងផងមិនវានឹងសាំងមួយយើងទេអត់ទេបាទចឹងនឹងខ្ញុំជូនជាពោមានប៉ុណ្ណឹងការចិញ្ចឹមសត្វត្រូវការការអត់ធ្មត់បាទការអត់ធ្មត់ហើយនឹងពេលវេលាណាបងប្អូនកុំបានអីតិចតួចចឹងទៅខ្ញុំឆ្ងល់ចេះឆ្ងល់ចុះបាទឆ្ងល់ត្រូវហើយតែកុំយួរសត្វយើងទៅធៀបមួយសត្វគេដែលផាត់យូរឆ្នាំហើយបាទកាបុយដំបងលោតតែរហូតនេះហើយបងប្អូនមួយទៀតភ្លេច
យោជិះម៉ូតូបងប្អូនយោជិះម៉ូតូជិះម៉ូតូលះសាំងលឿនលោតលើកដាក់ដៃវិញឈប់លោតលើកដាក់ដៃវិញឈប់យូរទៅហត់វាលែងលោតហើយសាំងលឿនដល់ប៉ុយសាំងលឿនហ្នឹងបាទនេះតាមបទពិសោធន៍ណាបងប្អូនសាកធ្វើមើលខ្ញុំហៅប៉ុយហើយមួយណា